ta cứ chậm lắm. ត្រូវវៃគិតគូរទាំងប្រពន្ធប្តី
មានន័យទ្រពកំចែកអីអស់ទ្រពរបស់ទុកកាន់កំដរដៃឲ្យជាគាត់មានកូនដល់8នាក់មានប្រុសមានស្រីដល់ពេញកមុំមីពេញកំឡោះគាត់រៀបការអោយនឹងអស់មានប្រពន្ធប្តីដល់ការហើយអីក្រោយមកគឺគាត់ចែកទ្រព្យគ្មានសល់អីអើไปแจ้งរបស់ទាំងកលអណោះគូក៏បីខ្សែត្រាច់ទៅប្រាំព្រីងអស់អលីងគ្មានសល់ទុកពេលពីឪពុកនៅសល់ប៉ុណ្ណបាទដៃដល់ចែកកូនអស់អលីងទៅគាត់រស់នៅក្រលេខលងភុំកដេញដីថ្ងៃមួយអាស៊ីលតិចយាយជានំតាពីរអ្នកយាយបន្ទោសតាតាបន្ទោសយាយហើយតើតាឯងមានកំណត់ខុសខ្ញុំមិនខត់ថាចែកឯអស់ទុកបីខ្លះបកាចាស់កែងពិបាករស់ពីរបរអីមួយយ៉ៃមុខផ្ទះបើធ្វើមិនកើតប្រវាស់ទីកែងបានគូន5ទីហើយដល់យើងចាស់ទៅក៏គ្មានបានអីធ្វើបុណ្យធ្វើទានឆ្លាប់បីទៅនៅរក8អៅវិជ័យដល់យើងមានទ្រព្យបីធនធានអាចធ្វើទៀងកែងបានដល់លឋានសួលីអើយដល់លីចែកអស់អាលីងទៅឥឡូវនឹងឆ្លាក់កៃខ្លួនជាក្រអាលៀបមានពីររបរយាយក៏ចាស់កៃតាក៏ចាស់ហើយកំឡុងក្អយអង្គណាបធោយនេះចេះតែបន្តថ្លៃណាយចាស់ទៅឲ្យធ្វើបនទៀនប្របវាគ្មានមានតែទួចបានតែស្រូវ3ទីក៏បួចដោះស្រាយមិនរួចជីវិតទាំងប្រពន្ធប្តីហើយក៏បិចាំងឲ្យធ្វើបនហេបើគ្មានប្រាក់ជួលអាយ៉ៃរំវៃវង្គុនទៅជួលតារនៅខាងចន្ទ្រៃអើយដល់ហើយឆែហើយអាយក៏ទាំងខំកូនជាតិដោយគេកូនឆាយអើយមានពីណាឲ្យបាយឲ្យចំណីអត់ដីបាយទាំងថ្ងៃព្រឹកល្ងាចបាក់កៃពោះប្រហែលស្នាច់វេទនាទាំងប្រពន្ធប្តីសំបទោបទោតកូនប្រុសបាននៃគូរៀនខ្លះគ្រូបង្រៀនខ្លះតែស្មានខ្លះធ្វើលោកថៃអ្នកដីចោះវាមិនធ្វើទៀតអើយ
ចុះត្រប់អីដែលមានអត់គិតក្រែងម៉ែឪឯងម្ល៉េះហុចបាយប្រពន្ធមេដាយើងបើអស់លោកនៅវ័យសង្ស័យទេវតាអ្នកយបៃជាងជូនដល់បញ្ចប់ហើយទូរស័ព្ទរបស់ខ្ញុំមិននិយាយចាំអើយលេខ0957505052ចុះជីទុកញូខែអាយជំរាបស្នាលើយផងដែរចាំបីស្រុកស្រែទេលោកប្រុសស្រីអើយបាយជាងមិនព្រោះសូមលោកខាងតៃអាយទេតាងអើយតាងខ្ញុំឃ្វៀនអ្វីយាយធ្វើទេព្រោះខ្ញុំនឹងវាអត់បច្ច័យមានតែប្រសិទ្ធិពអើយបានបកាពោសម្មាប្រជិនស្រីអញវែងយឺនយូរធូរជាងដៃរស់ស៊ីសពថ្ងៃធ្វើស្រែចំការមានគេមានឈ្មោះយោសក្តាមានទាំងបរិវារកំអោយខ្វះរបស់របរអីទាំងប្រមាណនៅក្នុងឋានកំអោយមានចាស់សម្បត្តិអត់មានខ្វះអីអស់លោកាយក្មេងចាស់ដល់កាលវេលាហើយអត់ខលទេ